នេះជាមួយខ្ញុំមកទៀតហើយនៅក្នុងវីដេអូក្រាស់មែនវគ្គតភាពយើងតទៀតតោះដល់ឥឡូវខានលេងយូរនេះចង់ឈួតចង់វល់វិញឥឡូវយើងវាចូលទៅលេងទាំងអស់គ្នានេះវគ្គហ្នឹងឯងតែចាក់របស់យើងនេះនេះស្អីវាអឺចាំអាប់វាអីជួយវាឆ្នៃយូរណាស់មិញមិញខ្ញុំចេះស្អីគេតែនេះអត់មានអីទេមកផាច់ដូចមានអារម្មណ៍ថាផាច់លឿនហ៎តោះឥឡូវយើងបន្តភាគយើងបន្តភាគយើងទៀតអូខ្ញុំបានតវៃធំហើយវៃខ្លែមកនេះនេះវៃវៃធ្មប់ផ្លែស្លែមបលទៅទៅបានទៅទៅខ្ញុំចាប់ដើមរីខ្ញុំរីខតទៅដល់ផ្ទះធ្មប់ទៅទៅថតចុះឡើងចុះឡើងមានអីកាត់តកាត់តហើយគេអាស្ញាញ់ហើយបន្ទាប់មកខ្ញុំលុបវីដេអូនឹងចោលទៅនេះអាវអឺអត់មានវីដេអូទេអត់បានបង្ហោះទៅ YouTube ហត់កើតដោយសារវាលុបចោលបាត់ហើយវាគាំងស្ញាញ់ធ្វើមិនដឹងធ្វើមិនទៅដឹងហើយបើវាចឹងចឹងអីតើឲ្យតភាកយើងយកតាមអូតូសាអឺហើយរៀងលឺលេងអញអញៃតិចហ៎តោះឥឡូវតាមយើងចង់ដោះតែលឺអត់ទេនេះខ្លែមកលេចាស់ធ្វើប្លុកបានយកតែខ្ញុំខានមកមើលយូរនៅទាំងអស់តើហួនយើងអាចផ្លោះបងអូបងអត់មានតែទឹកអឺជិះភ្លើងតោះឥឡូវបងប្អូនអរគ្នាខ្ញុំទៅលេង Nether ធ្វើផ្លូវនៅ Nether ស្អាតហ្មងអូបសាច់ហើយទៅមកអេតន់ធៀបប្រាប់ប្រារបស់របរអីហើយផងការពារទៅអស់អីកំពីកំពីអីគេសាក់សាក់ credit ទៅ Nether មក credit នៅ Nether ទៅខកមកតោះលើទៅទាំងអស់គ្នាខាងលេងយូរណាអឺអើយអើយមកអញអើយកាប់អញសិនណាហ្នឹងហើយបែកអឺអើយងាប់ងាប់ហ៎ងាប់ហ៎ងាប់អស់ហ៎ទៅមានបបសោតកាប់អញងាប់មើលណាមួយហ្នឹងវាយវាទៅបានទឹកភ្នែកវាអើយវារត់អញអើយទៅមានចំណីបានទឹកភ្នែកវាបាញ់មកបាញ់ឲ្យទៅបាញ់ត្រូវអីបាញ់ហែងប្រកែបាញ់ហែងហ៊ីអីមួយអឺអឺអូមកទៅរត់ទៅរត់ទៅរត់ទៅបែរផ្លូវទៅណាទៅនេះអាភិកមែនមកមកជួសស្អីគេនោះទៀតហើយ